ចំណងជើងដែលយើងរៀននៅវេលាព្រឹកនេះគឺនៅក្បែរព្រះប្រសើរជាងអ្នកមានជ័យជំនះឲ្យយើងបាននៅក្បែរព្រះនោះប្រសើរជាងអ្នកដែលមានជ័យជំនះទៅទៀតនៅសប្តាហ៍មុនយើងបានរៀនថានៅពេលដែលគ្រីស្ទានទទួលយកឬក៏បន្សាំខ្លួនទៅនឹងវប្បធម៌របស់ផងលោកីលែងកំណត់បានថាតើអ្វីជារបស់លោកីហើយអ្វីជារបស់ពួកជំនុំនៅពេលហ្នឹងគឺគ្រិស្តបរិស័ទបាត់បង់អត្តសញ្ញាណរបស់ផងខ្លួនហើយបាត់បង់គុណតម្លៃរបស់ផងខ្លួនហើយម្សិលមិញខ្ញុំបានប្រជុំគ្នាជាមួយពួកចាស់ទុំបាទផងយើងហើយក៏បានរំលឹកឡើងវិញនៅនិមិត្តរបស់ព្រះវិហារគ្រិស្តបរិស័ទខ្មែរមាននិមិត្តមានបេសកកម្មហើយនឹងមានគុណតម្លៃតើអ្វីគឺជាគុណតម្លៃរបស់ពួកជំនុំគ្រិស្តបរិស័ទខ្មែរឬក៏ព្រះវិហារគ្រិស្តបរិស័ទខ្មែរទី1គឺថ្វាយបង្គំព្រះជាគុណតម្លៃរបស់ផងយើងថ្វាយបង្គំព្រះយើងឲ្យអត្ថិភាពនៃការថ្វាយបង្គំព្រះគឺជាអត្ថិភាពសំខាន់បំផុតសម្រាប់ជីវិតរបស់ផងយើងសម្រាប់ពួកជំនុំរបស់ផងយើងគ្មានសកម្មភាពណាមួយគ្មានអ្វីណាមួយដែលមានអត្ថិភាពនិងមានតម្លៃជាងការដែលយើងថ្វាយបង្គំព្រះនោះទេពីព្រោះយើងជឿថាការថ្វាយបង្គំព្រះនឹងនាំឲ្យជីវិតផ្លាស់ប្រែអញ្ចឹងនេះគឺជាគុណតម្លៃមួយសម្រាប់ពួកជំនុំគ្រិស្តបរិស័ទខ្មែរនៅក្នុងជីវិតរបស់ផងយើងក៏យ៉ាងដូចនោះដែរគឺការថ្វាយបង្គំព្រះជាទី1ជាគុណតម្លៃទី2គឺជាព្រះបន្ទូលរបស់ព្រះដែលជាគុណតម្លៃគឺជាការដែលយើងសិក្សាយើងអធិប្បាយយើងឮនៅព្រះបន្ទូលរបស់ព្រះហើយនៅពេលដែលពួកជំនុំរបស់ព្រះអង្គមិនចាក់ឫសនៅលើព្រះបន្ទូលរបស់ព្រះអង្គទេនោះយើងបានចាក់ឫសនៅលើគ្រឹះផ្សេងដែលមិនមែនជាគុណតម្លៃរបស់ផងយើងហើយទី3គឺយើងបង្កើតសេះដែលថ្វាយព្រះយេស៊ូវដែលជាគុណតម្លៃរបស់ផងយើងទី4គឺជាការដែលយើងរស់នៅត្រឹមត្រូវតាមព្រះបន្ទូលរបស់ព្រះអង្គឬក៏រស់នៅដោយសុចរិត living with integrity ណា integrity អស់លោកអ្នកបងប្អូនអាចបកប្រែទៅតាមអ្វីក៏បានក៏ប៉ុន្តែអ្វីដែលយើងចង់និយាយនៅពេលនេះគឺព្រះបន្ទូលរបស់ព្រះអង្គគឺជាសេចក្តីពិតដែលយើងត្រូវរស់នៅនេះគឺជាគុណតម្លៃរបស់ពួកជំនុំរបស់ផងយើងហើយខ្ញុំសង្ឃឹមថាពួកជំនុំយើងនឹងនឹកចាំហើយគុណតម្លៃរបស់ព្រះវិហារក៏ជាគុណតម្លៃផ្ទាល់ខ្លួនរបស់អស់លោកអ្នកបងប្អូនទាំងអស់គ្នាដែរហេតុអ្វីបានជាខ្ញុំនិយាយអំពីគុណតម្លៃនៅពេលនេះពីព្រោះនឹងមុននឹងបន្តិចខ្ញុំបាននិយាយថានៅពេលដែលយើងមិនអាចកំណត់សម្គាល់បានថាយើងជានរណានោះយើងនឹងបាត់តម្លៃរបស់ផងយើងបាត់គុណតម្លៃរបស់ផងយើងបាត់សិទ្ធិអំណាចរបស់ផងយើងអញ្ចឹងយើងត្រូវស្គាល់ថាតើអ្វីជាគុណតម្លៃរបស់ផងយើងសម្រាប់ជីវិតរបស់ផងយើងពីព្រោះអីពីព្រោះគុណតម្លៃជីវិតរបស់ផងយើងវាហាក់បីដូចជារបងឬក៏ជាគ្រឹះការពារបំណងចិត្តរបស់ផងយើងទាំងអស់គ្នាគ្រប់គ្នាមានបំណងចិត្តណាទាំងអស់គ្នាមានបំណងចិត្តមានបំណងប្រាថ្នាហ្នឹងហើយប៉ុន្តែទោះបីជាបំណងមិនក៏ដោយខ្ញុំជឿថានៅក្នុងនាមយើងជាមនុស្សយើងមានបំណងចិត្តអត់ខុសគ្នាទេយើងមានក្តីប្រាថ្នាអត់ខុសគ្នាទេហើយអ្វីបានជាខ្ញុំនិយាយយ៉ាងដូចនេះត្រឡប់ទៅមុនពេលដែលយើងជឿព្រះនៅពេលដែលយើងអត់ទាន់ជឿព្រះនៅឡើយយើងការងារដែលយើងធ្វើគ្រប់គ្នាគឺភាគច្រើនគឺយើងកាន់ធូបអ្នកណាខ្លះធ្លាប់កាន់ធូបដុតធូបបាទខ្ញុំវិញកាលពីនៅតូចគឺឲ្យតែថាដុតធូបគឺខ្ញុំហើយគឺជាកិច្ចការងាររបស់ផងខ្ញុំហើយឪពុកម្ដាយខ្ញុំបកលណាកូនទៅយកធូបយកទៅដុតគឺខ្ញុំហើយដើរដុតគ្រប់កន្លែងអាមុខផ្ទះអាក្រោយផ្ទះអាក្រោមផ្ទះអាកណ្ដាលផ្ទះដុតគ្រប់កន្លែងហើយអ្វីជាសេចក្តីពងប្រាថ្នារបស់ផងយើងដែលបួងសួងឯងដែលសុំឯងនៅពេលដុតធូបសុំអី100ទាំង100គឺសុំដូចតែគ្នាទេនេះគឺជាបំណងប្រាថ្នារបស់ផងយើង អ
ok à lấy nợ pe để dân chụp chưa nợ pe để dân bàn prai chất dân tọt tua ở chưa pre Giêsu nợ pe để dân trôi tới chụp prang dân xông mấy bị bỏng bắt khóc nia bằng mặt đi sự đây để nước không chất rồi bao phong dương bầm non chất rồi bao phong dương cướp nia dương miên pra hai lần nia chẳng màn chia nhom chẳng gì thả nơi tí ní ta ở vây chưa rồi bong ca pia bầm non chất rồi bao phong dương cứ chỉ con nằm lại thì không chỉ vật rồi bao phong dương đây là ca pia bầm non chất rồi bao phong chẳng ngày dương riêng chỉ mùi kia ta vì ca pia dạng đời mà đây Pru chất rồi bao phong dương tụi tôi là ca vi praha pi sợi cột pel về liền một pel đại dương chập đám nó pe riêng chập đám một bốn lực cru thế cọt ban an at bát pre công pí tôm nước đầm cài đại là gì ông pi không mang sợi đại biệt biên dương từng ọc nề đại vi praha dương từng ọc nề bắt chấm riêng đại dương chỉ riêng ở mạnh mấy cứ gì ông pi không mang sợi đại biệt biên dương đại vi praha dương từng ọc nề chân chất rồi bao phong dương dương từng ọc nề đại chỉ phụ chấm nôm rồi bao phong ruộng nơi rong ca vi praha pi không mang sợi cột pel về liền ta ở vây cứ chỉ không mang sợi đại nơi các bài dương cột pel lúc này bong phong đăng thế ta không mang sợi đại bom phai phụ chấm nôm đại bom phai chỉ vật rồi bao phong dương đại chi dương bom phai cốt nằm lấy rồi bao phong dương cứ chỉ vậy nơi trong pre công py lúc bắt ở sầm tô nơi trong pre công py vi vô nạ tăng pi chấm puk mùi rồi họ đo chấm puk tí đập làm pi này dương khơi miên tu ăn bay để sầm khăn đại chỉ mang sợi này phụ chấm nôm đại chỉ mang sợi rồi bao phong dương từng ác nàyรูปเพียบแต่เปรกของปีบางห้างยังเคยมีนตีมวยคือเชียฮาราคลายคลายได้จิกมั่งสตรีระบาปุจำนมตีปียังสังเกตเคยมีสัตว์สหายได้ส่งไปยังอ่านเอาใบไม้ในตรงจุ่มปุกตีดอกรมปีเขาเคยสัตว์สหายได้ดำนางเอามั่งสตรีระบาปุจำนมได้ได้ชี้ยืมอมพลายปุจำนมได้มั่งสตรีที่ใบได้เปรกของปีบานบางห้างยังเคยได้ที่นี่ได้ยังบานอ่านเอาใบไม้นี่คือเชียสตรีมันเนี่ยได้เปรกของปีจะระบาปองยืมปราพิตาสตรีสมพังให้ขยมบะนิยมเตวิหะไปดูจะได้ใส่บ่าแต่บัดของปีสเสยังขยมตาหายจังปีพรวกขยมบานปัญญาหายหายแต่ไว้บานเจ็บเปรกของปีปราพิจังปีพรวกปีนี้ขยมบานสู้ได้ขยมบานสู้ปุจจนุมกาปีเลือกบนในที่นี้ให้หนึ่งปุจจนุมได้ขยมเตยบังเรียนในชบาโมนในเปจิปิสักขยมสู้บองปอนใส่ในเปแต่คังคณีกิเจคณีกิเจทำไมกิเจสัมพังหรือกิเจใส่ไปสักกิเจสัมพังโดยเฉพาะนี้แต่พระองค์ปราปีนี้คือพระองค์ขยันจมปัวโลกไก่ให้ยังอ่านบางไม่บานปราบถ่าใส่สัมพังในที่นี้มันแม้นคือจะใส่ไปสักเท่คือดำนางเอาโลกไก่คือดำนางเอาสักไอ้อักระระบอบโลกไก่นี่โลกไก่ทั้งมูลที่กรงตะทมวยได้โป๊ะเป็นอำเภอบาปนะได้บัดกัมปีบานยกรูปใส่สัมพังมันเนี่ยหมกดำนางเอาโอเคอะไรยังมือจะมวยขี้พวกชนุ่มบานบางหายยังเคยอำปีรูปสตรีมันเนี่ยได้มันบริสุทธิ์หายมีนเพียบเตี้ยเตี้ยดอลเพเนตถึงออกเนี่ยยังเคยทางปีคอที่มวยเราดอคอที่ประมวยสตรีนี้บานอย่างไรเพื่อคลุนดอยเมียดอยเป็ดดอยเครื่องอลังกาสมริมันเปะปอสวายปอกหอมเมื่อตะกู้ไอเตี้ยติงคลังแมนเทนโลกไก่นี่คือเตี้ยติงคลังแมนเทนกรุบใบกรุบยางแต่ทั่วไอเยิงวงเวทหายในขนมบัดกัมปีบานปรับฐานเนี่ยได้เหมือนแมนจีรีระบบประอังเนี่ยแต่ขมิ้นชั่วในขนมไม่ชีวิตคือเกลงเกสระวังคือเกดังตามtừ nâng phiếp cái hàng ra sào pho nâng phiếp rồi bắt sợi trai mình nè cứ đánh tam lô cây đi trong ở bàn trộp sâm bát trong bàn cất chua trong bàn chốt chay trong bàn ở vây vây cướp giang để lô cây đi cái chỉ côn nằm lay được không chỉ vật ở bò phòng kề muốn nu đánh tam sạch đây được ở này hai sông bay tại lúc sao vẽ du hánในขนมคอที่ประมวยก็ลูกบ้านในยี่ถาลูกยมเคยวิ่งบ้านในเคยสตรีนู้
ឃើញវាក៏មានសេចក្តីអស្ចារ្យជាខ្លាំងសូម្បីតែសាវកយូហានក៏អស្ចារ្យចាប់អារម្មណ៍ទៅនឹងរូបឆោមរបស់ស្ត្រីនោះដែរនៅពេលដែលឃើញអស្ចារ្យមែនទែនគួរឲ្យគេដឹងពីអីខ្មែរដែលលើសពីភាពអស្ចារ្យស្ងោចអស្ចារ្យមែនទែនខ្ញុំមិនដឹងថាយ៉ាងម៉េចដែលលោកយូហានគាត់មានអារម្មណ៍យ៉ាងដូចនេះបទគម្ពីរបានប្រាប់ថាស្ត្រីនោះអង្គុយនៅលើភ្នំទាំង7យើងចាំទេបើសិនណាជាបងប្អូនដែលសិក្សាពីអាទិត្យមុនយើងដឹងហើយស្ត្រីនោះជិះលើសត្វមួយពណ៌ក្រហមហើយសត្វពណ៌ក្រហមនោះមានក្បាល7ស្នែក10នៅទីនេះបទគម្ពីរបានសម្រាយឲ្យយើងឃើញថាស្ត្រីនោះអង្គុយនៅលើភ្នំទាំង7មានស្នែងរបស់ក្បាលរបស់សត្វហ្នឹងគឺតំណាងឲ្យភ្នំទាំង7បទគម្ពីរនៅក្នុងខទី9បានសម្ដែងថានេះហើយជាគំនិតដ៏មានប្រាជ្ញាឯក្បាលទាំង7នោះជាភ្នំ7គឺជាកន្លែងដែលស្ត្រីនោះអង្គុយនៅបើស្ត្រីនោះតំណាងឲ្យលោកីនេះតំណាងឲ្យទីក្រុងដ៏មានបាបអញ្ចឹងភ្នំទាំង7នឹងតំណាងឲ្យអីតើអ្វីគឺជាភ្នំនៅទីនេះមានការបកស្រាយផ្សេងតាក់ទងជាមួយនឹងភ្នំទាំង7ក៏ប៉ុន្តែខ្ញុំនឹកចាំអំពីពេលវេលាដែលខ្ញុំធ្លាប់ធ្វើការងារនៅអង្គការមួយដែលហៅថាអង្គការ Campus Crusade for Christ បាទអ្នកដែល founder អង្គការហ្នឹងឈ្មោះថាបណ្ឌិត Bill Bright ហើយប្រហែលជាអស់លោកអ្នកបងប្អូនខ្លះស្គាល់អង្គការ YWAM បាទ YWAM founder របស់ផងគាត់គឺ Lauren លោកទាំងពីរនាក់បានឲ្យនិយមន័យណាឬក៏មានអំណះអំណាងថាភ្នំទាំង7នោះមិនមែនជាភ្នំដែលកើតពីថ្មទេតែភ្នំទាំង7នោះវាមានដូចជាទី1គាត់កំណត់ថាវាជាគ្រួសារ family ភ្នំទី1ភ្នំទី2គឺជា religion គឺជាសាសនាដែលមានឥទ្ធិពលនៅក្នុងសង្គមនៅលើផែនដីនេះអញ្ចឹងទី1គឺជាគ្រួសារទី2គឺជាសាសនាទី3គឺជាការអប់រំប្រព័ន្ធអប់រំដែលមានឥទ្ធិពលនៅក្នុងសង្គមទី4គឺជា government គឺជារដ្ឋាភិបាលទីប្រមាណហើយទេហើយមានប្រព័ន្ធផ្សព្វផ្សាយ media ដែលសពថ្ងៃមនុស្សពេលខ្លះលេងដឹងខុសដឹងត្រូវអស់ហើយអង្គុយឈ្ងោកភ្នែកឡើងក្រហមដោយពងមាន់ស្ងោហើយណាគឺ media ដែលមានឥទ្ធិពលនៅក្នុងសង្គមសិល្បៈនិងប្រព័ន្ធកំសាន្តសេដ្ឋកិច្ចទាំង7នេះលោកឲ្យនិយមន័យថាគឺជាភ្នំទាំង7ដែលទ្រទ្រង់សង្គមពីលោកីនេះទាំងមូលខ្ញុំមិនអាចដឹងថានេះគឺខុសឬក៏ត្រូវទេក៏ប៉ុន្តែគ្រាន់តែជាគំនិតរបស់ផងពួកគាត់សម្រាប់ខ្ញុំនៅពេលនេះខ្ញុំមើលឃើញថាវាគឺជា system វាគឺជាប្រព័ន្ធរបស់លោកីដែលមានឥទ្ធិពលលើជីវិតមនុស្សគ្រប់ប្រភេទសម្រាប់ខ្ញុំសង្ខេបមកថាខ្ញុំគិតថាភ្នំទាំង7វាគឺជាគុណតម្លៃចម្បងរបស់ផងលោកីនេះសាងសង់នៅលើគ្រឹះណានៅលើគុណតម្លៃរបស់ផងគេហើយគុណតម្លៃចម្បងរបស់ផងគេមានច្រើនដែលគុណតម្លៃរបស់ផងលោកីខុសពីគុណតម្លៃរបស់ផងយើងហើយគុណតម្លៃរបស់ផងលោកីនេះក៏កំពុងតែមានឥទ្ធិពលមកលើជីវិតរបស់ផងយើងដែលជាពួកជំនុំដែរខ្ញុំជឿថាពួកជំនុំជាច្រើនកំពុងតែរស់នៅលើគុណតម្លៃរបស់លោកីហើយកំពុងតែទទួលនូវឥទ្ធិពលរបស់ផងលោកីយើងនិយាយតែមួយចោះអំពី media តែមួយចោះតើគ្រីស្ទបរិស័ទទទួលឥទ្ធិពល media អ្នកដូចអ្នកបញ្ជឿគេទទួលដែរអត់ទទួលដូចគ្នាមើលដូចគ្នាណែ interact ដូចគ្នាណែដូចគ្នាអញ្ចឹងបានន័យថាម៉េចបានន័យថានេះគឺជាសត្រូវនេះគឺជាបញ្ហារបស់ពួកជំនុំបានជាខ្ញុំនឹកចាំអំពីទ្រឹស្ដីមួយដែលនិយាយថានៅជាមួយអ្នកឈ្នះនោះយើងនឹងឈ្នះ
អ្នកខ្លះខំទៅថតជាមួយនឹងបុគ្គលជោគជ័យដើម្បីឲ្យបានជោគជ័យពីព្រោះគាត់គិតថាវាជាជំហានដែលគាត់ឈានទៅកាន់ភាពជោគជ័យហើយបើគាត់បាននៅក្បែរអ្នកជោគជ័យឲ្យតែបានបើកឡានឲ្យអ្នកជោគជ័យក៏គាត់មានឱកាសនឹងខ្លាយជាអ្នកជោគជ័យដែរព្រោះគាត់នៅក្បែរនេះគឺជាទ្រឹស្ដីរបស់បុគ្គលជោគជ័យក៏ប៉ុន្តែបទគម្ពីរដែលយើងបានអានអាមាញ់មិញសូមបានមើលជាមួយនឹងគ្នានៅក្នុងខទី14គេនឹងច្បាំងទាស់នឹងកូនជៀមតែកូនជៀមនឹងឈ្នះគេពីព្រោះទ្រង់ជាព្រះអម្ចាស់លើអស់ទាំងព្រះអម្ចាស់ហើយជាស្ដេចលើអស់ទាំងស្ដេចឯពួកអ្នកដែលនៅជាមួយនឹងទ្រង់នោះគឺជាអ្នកដែលទ្រង់បានហៅបទគម្ពីរនៅទីនេះបានបញ្ជាក់ឲ្យយើងឃើញថាដែលយើងបានជោគជ័យគឺដោយព្រោះយើងនៅជាមួយព្រះគ្រីស្ទដែលព្រះអង្គទ្រង់ជោគជ័យខ្ញុំក៏បានអានសភៅគ្រីស្ទៀនមួយដែលសភៅនោះបានសរសេរខ្លះអំពីគំនិតដើម្បីជួយរក្សាខ្លួនរបស់គ្រីស្ទបរិស័ទរបស់យើងទាំងអស់គ្នាធ្វើយ៉ាងម៉េចដើម្បីរក្សាខ្លួនចេញពីសេចក្តីអាក្រក់របស់លោកីនេះក្នុងសភៅនោះបានសរសេរ4 5 6ចំណុចហើយអនុញ្ញាតឲ្យខ្ញុំបានជូនខ្ញុំខ្វូតមកត្រូវយកមនុស្សសំខាន់ជាងប្រយោជន៍ដើម្បីការពារខ្លួនរបស់ផងយើងពីសេចក្តីអាក្រក់ចូលយកមនុស្សសំខាន់ជាងប្រយោជន៍ឬក៏ products ឲ្យសំខាន់ជាងកុំឲ្យទី2កុំឲ្យមានអំនួតនៅក្នុងកម្មវិធីរបស់អ្នកនៅក្នុងគម្រោងផែនការរបស់អ្នកនិងនៅក្នុងភាពជោគជ័យរបស់ផងអ្នកនោះអ្នកនឹងអាចធ្វើឲ្យខ្លួនឃ្លាតឆ្ងាយចេញអំពីសេចក្តីអាក្រក់ចំណុចទី3មិនត្រូវយកព្រះハរតីព្រះនិងព្រះបន្ទូលទៅសុំកលុំជាមួយនឹងសេចក្តីអាក្រក់ឡើយនេះជាយោបល់របស់គាត់ចំណុចទី4ត្រូវធ្វើអ្វីដែលត្រឹមត្រូវមិនថាត្រូវលះបង់ក្នុងតម្លៃណានោះទេហើយចំណុចទី5គាត់និយាយថាបម្រើអ្វីដែលផ្ដល់ប្រយោជន៍ឬក៏គុណប្រយោជន៍ដល់មនុស្សជាតិទាំងមូលមិនមែនត្រឹមតែជាស្ដីបំពេញត្រូវការរបស់លោកីតែប៉ុណ្ណឹងចឹងចំណុចទាំង5នេះគាត់បានផ្ដល់មកដើម្បីឲ្យយើងនឹងអស់គ្នាមានគំនិតថាត្រូវធ្វើយ៉ាងម៉េចដើម្បីរក្សាខ្លួនចេញពីសេចក្តីអាក្រក់គំនិតនេះមិនខុសទេគំនិតនេះអាចទទួលយកបានវាជាកតេក៏ប៉ុន្តែសំណួរសួរថាតើអ្វីជាដំណឹងល្អសម្រាប់យើងទាំងអស់គ្នាដំណឹងល្អសម្រាប់យើងទាំងអស់គ្នាបងប្អូនត្រូវដឹងថាយើងមិនមែនជាដៃគូដែលអាចតយុទ្ធជាមួយខ្មាំងសត្រូវរបស់ផងយើងបានទេយើងមិនមានសមត្ថភាពគ្រប់គ្រាន់ដើម្បីនឹងតយុទ្ធជាមួយនឹងការឆោបោករបស់លោកីនេះបានទេជាមួយនឹងសេចក្តីលបួងរបស់លោកីនេះបានទេប្រាប់ខ្ញុំមកអ្នកណាដែលនៅទីនេះដែលអាចគិតថាខ្លួនឯងអស្ចារ្យអាចតយុទ្ធបានដំណឹងល្អនោះបានប្រាប់ថាយើងពិតជាខ្សោយណាសេចក្តីពិតនោះបានប្រាប់ថាយើងពិតជាមនុស្សដែលខ្សោយជាទីបំផុតក៏ប៉ុន្តែយើងអាចឈ្នះលោកីនេះបានដោយព្រោះយើងនៅជាប់ជាមួយនឹងព្រះគ្រីស្ទតែប៉ុណ្ណោះអាមែនដោយព្រោះព្រះគ្រីស្ទតែប៉ុណ្ណោះដែលយើងអាចយកឈ្នះបានដែលយើងអាចតយុទ្ធបានមិនមែនដោយកម្លាំងផ្ទាល់ខ្លួនរបស់ផងយើងនោះទេគឺដោយព្រោះយើងនៅជាប់ជាមួយនឹងព្រះគ្រីស្ទបានជាខ្ញុំនិយាយអំបញ្ញមិញថានៅជាប់ជាមួយនឹងព្រះនោះយើងនឹងឈ្នះមិនមែនយើងអាចឈ្នះទេមិនមែនផែនការរបស់ផងយើងមានគម្រោងរបស់ផងយើងបើសិនណាជាយើងមើលតែ4 5ចំណុចនេះអ្នកដែលមិនជឿក៏គេអាចមានគំនិតយ៉ាងដូចនេះដែរកាន់តែសិល5ហ្នឹងក៏គេអាចធ្វើការទាំងអស់នេះបានដែរក៏ប៉ុន្តែសម្រាប់ដំណឹងល្អបានប្រាប់ថាមិនមែនយើងទេមិនមែនយើងអាចធ្វើការទាំងអស់នេះបានដោយកម្លាំងខ្លួនយើងទេគឺដោយព្រោះតែយើងនៅជាប់ជាមួយនឹងព្រះគ្រីស្ទដោយព្រោះតែយើងពឹងអាងព្រះគ្រីស្ទបានជាចំណងជើងដែលយើងរៀនជាមួយគ្នារៀនថានៅពេលដែលយើងនៅជាប់ជាមួយនឹងព្រះនោះប្រសើរជាយើងបានខ្លាយជាមនុស្សដែលមានជ័យជំនះណាជាមនុស្សអស្ចារ្យទៅទៀតគឺសូមឲ្យយើងបាននៅជាប់ជាមួយនឹងព្រះអង្គនៅពេលដែលអស់លោកអ្នកបងប្អូននៅជាប់ជាមួយនឹងព្រះនោះអស់លោកអ្នកបងប្អូនយើងទាំងអស់គ្នាមានជ័យជំនះទៅលើអីមិនមែនជ័យជំនះទៅលើអ្នកដែលលួចដីបងប្អូនមិនមែនមានជ័យជំនះទៅលើអ្នកដែលឆោបោកបងប្អូនមិនមែនមានជ័យជំនះទៅលើអ្នកដែលប្រមាថបងប្អូនមិនមែនទេក៏ប៉ុន្តែមានជ័យជំនះទៅលើអី
ទៅលើលោកីនេះដែលជាសត្រូវរបស់ផងយើងដែលព្រះគម្ពីរបានបង្រៀនយើងនៅទីនេះអញ្ចឹងសូមឲ្យយើងបាននៅជាប់ជាមួយនឹងព្រះពីព្រោះព្រះគ្រីស្ទទ្រង់ឈ្នះលោកីនេះព្រះយេស៊ូវមានព្រះបន្ទូលនៅក្នុងព្រះគម្ពីរយ៉ូហានចំពុកទី16ខទី33ថាខ្ញុំប្រាប់សេចក្តីទាំងនេះដើម្បីឲ្យអ្នករាល់គ្នាបានសេចក្តីសុខសាន្តដោយសារខ្ញុំនៅលោកីនេះនោះអ្នករាល់គ្នាមានសេចក្តីវេទនាមែនព្រះយេស៊ូវបានប្រាប់ថានៅលោកីនេះអ្នករាល់គ្នាមានសេចក្តីវេទនាមែនប៉ុន្តែត្រូវសង្ឃឹមឡើងត្បិតខ្ញុំបានឈ្នះលោកីហើយព្រះគ្រីស្ទទ្រង់បានឈ្នះលោកីហើយនៅក្នុងខទី14ដែលខ្ញុំបានអានជូនអស់លោកអ្នកបងប្អូនអំបញ្ញមិញយើងឃើញថាគេនឹងច្បាំងទាស់នឹងកូនជៀមគេនៅកន្លែងនេះគឺជាស្នែងទាំង10មានន័យថាស្ដេចទាំង10ហើយស្ដេចទាំង10នៅកន្លែងនេះគឺសំដៅទៅលើអំណាចដែលគ្រប់គ្រងនៅលើផែនដីនេះគេច្បាំងទាស់នឹងកូនជៀមសពថ្ងៃគឺអ្នកដែលមិនជឿគ្រប់កលៈទេសៈគ្រប់ពេលវេលាគេច្បាំងទាស់ជាមួយនឹងពួកជំនុំគេស្អប់ពួកជំនុំគេបៀតបៀនអស់លោកអ្នកបងប្អូនទាំងអស់គ្នាគេរករឿងអស់លោកអ្នកបងប្អូនទាំងអស់គ្នាគ្រប់បែបគ្រប់យ៉ាងក៏ប៉ុន្តែបទគម្ពីរបានប្រាប់ថាគេមិនអាចឈ្នះព្រះគ្រីស្ទឡើយណាគេអាចឈ្នះយើងក៏ប៉ុន្តែគេមិនអាចឈ្នះព្រះគ្រីស្ទដូច្នេះនៅពេលដែលយើងពឹងព្រះគ្រីស្ទនោះគេមិនអាចឈ្នះយើងឡើយណាខ្ញុំនឹងចាំអំពីស្ដេចដាវីតដែលលោកអធិដ្ឋានទៅកាន់ព្រះហើយមានកត់ត្រានៅក្នុងចម្ពោះទី51នៅក្នុងព្រះគម្ពីរទំនុកដំកើងអស់លោកអ្នកបងប្អូនស្គាល់ហើយថាស្ដេចដាវីតគឺជាអ្នកណាជនជាតិអ៊ីស្រាអែលហៅស្ដេចដាវីត King of Kings ណាគឺជាស្ដេចលើអស់ទាំងស្ដេចនៅលើផែនដីនេះមានស្ដេចច្រើនណាស់ដែលគេឲ្យ title ជានាមថាជាស្ដេចលើអស់ទាំងស្ដេចនៅពេលដែលនិយាយពីស្ដេចអស់លើអស់ទាំងស្ដេចគឺជាស្ដេចដែលអស្ចារ្យមានសមត្ថភាពមានប្រាជ្ញាមានជ័យជំនះគ្រប់បែបគ្រប់យ៉ាងដែលអាចគ្រប់គ្រងស្ដេចជាច្រើននៅក្រោមអំណាចរបស់ផងខ្លួននោះហៅថាស្ដេចលើអស់ទាំងស្ដេចស្ដេចដាវីតគឺជាម្នាក់នៅក្នុងចំណោមមនុស្សអស្ចារ្យក៏ប៉ុន្តែសូមមើលអំពីសេចក្តីអធិដ្ឋានរបស់ផងលោកទៅកាន់ព្រះនៅក្នុងចម្ពោះទី51នៅក្នុងព្រះគម្ពីរទំនុកដំកើងខទី4បាននិយាយថាទូលបង្គំបានធ្វើបាបនឹងទ្រង់ហើយគឺនឹងទ្រង់តែមួយព្រះអង្គសូមព្រមទាំងប្រព្រឹត្តសេចក្តីដែលអាក្រក់នៅព្រះនេត្រទ្រង់ផងទូលបង្គំទទួលស្គាល់អំពើទាំងនោះដើម្បីឲ្យទូលបង្គំបានរាប់ជាសុចរិតក្នុងកាលដែលទ្រង់មានបន្ទូលហើយឲ្យបានឥតសៅមងក្នុងកាលដែលទ្រង់ជំនុំជម្រះមើលទូលបង្គំបានកើតមកក្នុងសេចក្តីទុច្ចរិតហើយម្ដាយទូលបង្គំបានមានទម្ងន់បង្កើតទូលបង្គំនៅក្នុងអំពើបាបដែរអោព្រះអង្គអើយសូមបង្កើតចិត្តបរិសុទ្ធនៅក្នុងទូលបង្គំហើយកែប្រលឹងកែវិញ្ញាណក្នុងទូលបង្គំឲ្យបានត្រឹមត្រូវឡើងនេះគឺជាសេចក្តីអធិដ្ឋានដែលស្ដេចដាវីតទួញទៅកាន់ព្រះជាអម្ចាស់ស្ដេចដាវីតទទួលស្គាល់នូវភាពកំសោយរបស់ផងលោកស្ដេចដាវីតបង្ហាញអំពីសេចក្តីត្រូវការនៅព្រះគុណហើយនឹងសេចក្តីមេត្តាករុណារបស់ព្រះស្ដេចដាវីតត្រូវការសេចក្តីនេះស្ដេចដាវីតអត់បានបង្ហាញអំពីគម្រោងនៃការជោគជ័យរបស់ព្រះអង្គទេស្ដេចដាវីតអត់បាននិយាយអំពី how 1 2 3 ទេក៏ប៉ុន្តែស្ដេចដាវីតបានបង្ហាញអំពីការបន្ទាបខ្លួននៅចំពោះព្រះអង្គបង្ហាញថាលោកពិតជាខ្សោយលោកមិនអាចតយុទ្ធជាមួយនឹងលោកីនេះបានទេលោកមិនអាចតយុទ្ធលោកអាចឈ្នះសត្រូវរបស់ផងលោកណែដែលនៅជុំវិញដែលមានលំពែងដែលមានព្រួយដែលមានសេះដែលមានរទេះចម្បាំងគ្រប់បែបយ៉ាងលោកអាចយកឈ្នះបានក៏ប៉ុន្តែលោកមិនអាចយកឈ្នះអំពើបាបបានទេបានជាលោកចូលទៅចំពោះព្រះអង្គបង្ហាញអំពីភាពកំសោយរបស់ផងទ្រង់ហើយបង្ហាញអំពីសេចក្តីត្រូវការនៅការអត់ទោសបាបនឹងព្រះគុណមកពីព្រះអម្ចាស់នេះក៏ជាអ្វីដែលយើងត្រូវការនៅក្នុងជីវិតរបស់ផងយើងដែរនៅក្នុងខទី10ស្ដេចដាវីតបានមានបន្ទូលថាអោព្រះអង្គអើយសូមបង្កើតចិត្តបរិសុទ្ធនៅក្នុងទូលបង្គំហើយកែវិញ្ញាណទូលបង្គំឲ្យត្រឹមត្រូវឡើងវិញផងស្ដេចដាវីតត្រូវការឲ្យព្រះកែប្រែចិត្តរបស់ទ្រង់
ការប្រែបំណងចិត្តរបស់ទ្រង់ឃើញទេពីព្រោះយើងនិយាយពីខាងដើមថាបំណងចិត្តរបស់ផងយើងមិនសូវជាខុសគ្នាទេហើយចិត្តរបស់ផងយើងតែងតែយ៉ាងម៉េចតែងតែចង់ទៅធ្វើជាទាសកររបស់លោកីនេះចិត្តរបស់ផងយើងតែងតែមានសរសើរលោកីនេះណាឃើញដោយលោកយូហានគាត់ឃើញស្ត្រីម្នាក់ហ្នឹងគាត់សរសើរគាត់អស្ចារ្យចំពោះស្ត្រីនេះហើយបទគម្ពីរបានប្រាប់ថាមនុស្សទាំងអស់ដែលនៅលោកីនេះអស្ចារ្យចំពោះស្ត្រីនេះមានន័យថាអស្ចារ្យចំពោះលោកីនេះចិត្តរបស់ផងយើងបំណងចិត្តរបស់ផងយើងគឺត្រូវការយ៉ាងដូចនេះយើងត្រូវការចិត្តរបស់ផងយើងបទគម្ពីរលោកសាវកពូលបានប្រាប់ថាយើងស្ថិតនៅក្នុងនិស្ស័យសាច់ឈាមចិត្តរបស់ផងយើងចង់បំពេញតែអ្វីដែលជាសាច់ឈាមរបស់ផងយើងត្រូវការតែប៉ុណ្ណឹងចឹងហើយបានជាស្ដេចដាវីតសូមឲ្យព្រះបំផ្លាប់បំប្រែចិត្តរបស់ផងលោកសូមឲ្យព្រះបំផ្លាប់បំប្រែចិត្តរបស់ផងយើងការពារចិត្តរបស់ផងយើងតាមរយៈអ្វីគុណតម្លៃដែលយើងបាននិយាយពីខាងដើមអូខេឥឡូវយើងនឹងរៀនជាមួយនឹងគ្នាបន្តិចទៀតតើព្រះនឹងការពារចិត្តរបស់ផងយើងតាមរបៀបណាតើអ្នកត្រូវធ្វើយ៉ាងដូចម្តេចដើម្បីឲ្យព្រះអាចបំផ្លាប់បំប្រែចិត្តយើងតើធ្វើយ៉ាងដូចម្តេចដើម្បីឲ្យព្រះកែប្រលឹងយើងធ្វើយ៉ាងណាខ្ញុំចង់ជម្រាបជូនអស់លោកអ្នកបងប្អូនថាគោលដៅជីវិតរបស់ផងយើងជាគ្រីស្ទបរិស័ទមិនមែនខំប្រឹងធ្វើឲ្យបានកាន់តែប្រសើរនោះទេអត់ទេការដែលយើងខំធ្វើឲ្យខ្លួនរបស់ផងយើងប្រសើរឡើងអស្ចារ្យឡើងមិនមែនជាគោលបំណងរបស់ផងយើងជាគ្រីស្ទបរិស័ទទេតែគោលបំណងរបស់ផងយើងជាគ្រីស្ទបរិស័ទគឺឲ្យយើងបានផ្គាប់ប្រហារតីព្រះវិញអត់ទេឲ្យយើងបានផ្គាប់ប្រហារតីរបស់ព្រះអ្នកដែលមិនជឿគឺខំធ្វើខ្លួនរបស់ផងគេឲ្យបានប្រសើរឡើងណែអ្នកខ្លះទៅធ្វើអាចារ្យអ្នកខ្លះទៅបួសជាសង្ឃអ្នកខ្លះទៅសមាធិអ្នកខ្លះទៅភ្នំអ្នកខ្លះទៅភ្នំគូលែនអ្នកខ្លះទៅភ្នំត្បែងដើម្បីឲ្យខ្លួនរបស់គេប្រសើរឡើងអ្នកខ្លះខំអានទស្សនវិជ្ជារបស់សូក្រាតអ្នកខ្លះខំអានសភៅរបស់មនុស្សជោគជ័យជាច្រើនគឺដើម្បីឲ្យខ្លួនរបស់ផងគេប្រសើរឡើងក៏នៅសម្រាប់យើងជាគ្រីស្ទបរិស័ទវិញគោលបំណងនៃជីវិតទិសដៅនៅក្នុងជីវិតរបស់ផងយើងគឺឲ្យបានកាន់តែចូលចិត្តព្រះឡើងផ្គាប់បំណងប្រហារតីព្រះរបស់ផងយើងវិញនេះគឺជាគោលបំណងនៅក្នុងជីវិតរបស់ផងយើងបានជាបរាជ័យរបស់គ្រីស្ទានកើតឡើងដោយសារតែគេពឹងអាងលើការប្រព្រឹត្តរបស់ផងគេផ្ទាល់ខ្លួនណាបរាជ័យរបស់គ្រីស្ទបរិស័ទគឺកើតឡើងដោយសារតែយើងពឹងអាងទៅលើខ្លួនរបស់ផងយើងពឹងអាងលើសមត្ថភាពរបស់ផងយើងពឹងអាងទៅលើគំនិតរបស់ផងយើងពឹងអាងលើបទពិសោធន៍របស់ផងយើងពឹងអាងអ្វីដែលយើងមានជាការដែលយើងពឹងអាងទៅលើកូនជាមនៃព្រះជាការដែលយើងពឹងអាងទៅលើអ្វីដែលព្រះគ្រីស្ទទ្រង់បានធ្វើសម្រាប់យើងពឹងអាងទៅលើព្រះគ្រីស្ទនោះគឺជាជំរឿសរបស់ផងយើងទាំងអស់គ្នាដូច្នេះបានជាគុណតម្លៃរបស់ផងយើងទី1គឺជាការថ្វាយបង្គំហេតុអ្វីពីព្រោះយើងជឿថាការថ្វាយបង្គំវាគឺជាសកម្មភាពមួយដែលបង្ហាញអំពីការដែលយើងទុកចិត្តព្រះហើយការថ្វាយបង្គំវាគឺជារបៀបមួយដែលធ្វើឲ្យយើងអាចឈរនៅចំពោះព្រះយើងឈរនៅក្បែរព្រះយើងឈរជាប់នៅជាមួយនឹងព្រះហើយនៅពេលដែលយើងឈរនៅក្បែរព្រះយើងឈរជាប់នៅព្រះនោះយើងនឹងមានជ័យជំនះឃើញទេនេះជារបៀបដែលយើងអនុញ្ញាតឲ្យព្រះអង្គបំផ្លាប់បំប្រែចិត្តរបស់ផងយើងព្រះអង្គមិនមែនបំផ្លាប់បំប្រែចិត្តរបស់ផងយើងនៅពេលយើងដេកនៅលើគ្រែព្រះអង្គបំផ្លាប់បំប្រែយើងឆ្វាយព្រឹកឡើងខ្លាយជាមនុស្សថ្មីទេក៏ប៉ុន្តែការផ្លាស់ប្រែគឺជារបៀបដែលយើងថ្វាយបង្គំការថ្វាយបង្គំ
ក៏ដូចជាការសិក្សាព្រះបន្ទូលរបស់ព្រះអង្គគឺជាសកម្មភាពនៃការដែលយើងទុកចិត្តព្រះជាកន្លែងដែលយើងឈរនៅជាមួយនឹងព្រះគ្រីស្ទនៅជាប់ជាមួយនឹងព្រះគ្រីស្ទដើម្បីឲ្យយើងអាចឈរមាំតយុទ្ធជាមួយនឹងខ្មាំងសត្រូវរបស់ផងយើងគឺជាការថ្វាយបង្គំព្រះអង្គអញ្ចឹងអស់លោកអ្នកបងប្អូនតើមានអ្វីដែលវិសេសជាងការដែលយើងថ្វាយបង្គំព្រះនៅថ្ងៃអាទិត្យមកដល់តើមានអ្វីដែលប្រសើរជាងការដែលយើងថ្វាយបង្គំព្រះអង្គទៀតដោយយើងដឹងថាការថ្វាយបង្គំព្រះអង្គការចំណាយពេលជាមួយព្រះបន្ទូលរបស់ព្រះអង្គគឺជាអ្វីដែលចាំបាច់បំផុតសម្រាប់ជីវិតរបស់ផងយើងប្រយោជន៍ដើម្បីឲ្យជីវិតយើងផ្លាស់ប្រែប្រយោជន៍ដើម្បីឲ្យព្រះអង្គបំផ្លាស់បំប្រែចិត្តរបស់ផងយើងប្រយោជន៍ដើម្បីឲ្យព្រះបន្ទូលការពីចិត្តរបស់ផងយើងចេញអំពីសេចក្តីលួងលោមរបស់លោកីនេះដូច្នេះបងប្អូនចូលជ្រើសរើសទុកចិត្តព្រះអង្គជ្រើសរើសថ្វាយបង្គំព្រះអង្គជ្រើសរើសធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គនោះគឺជារបៀបដែលនាំឲ្យយើងចូលទៅចិត្តព្រះអង្គហើយយើងប្រសើរជាងអ្នកមានជ័យជំនះយើងប្រសើរជាងអ្នកមានជ័យជំនះសូមកុំស្វែងរកធ្វើឲ្យខ្លួនជាអ្នកជោគជ័យដោយពឹងលើកម្លាំងខ្លួនឯងតែសូមទទួលស្គាល់ថាយើងជាមនុស្សដែលខ្សោយហើយយើងត្រូវការព្រះគ្រីស្ទវិញមានតែព្រះគ្រីស្ទតែមួយគត់ដែលព្រះអង្គមានជ័យជំនះទ្រង់គឺជាស្ដេចលើអស់ទាំងស្ដេចចុងក្រោយកាលពីមួយរយៈមុនខ្ញុំបានទៅចំការម្ដាយរបស់ខ្ញុំមិនចំការខ្ញុំទេទោះបីខ្ញុំបង្ហោះនៅក្នុង Facebook ខ្ញុំតែមិនមែនចំការខ្ញុំទេបាទហើយនៅក្នុងចំការហ្នឹងមានផ្ទះមួយអ្នកដែលនៅផ្ទះហ្នឹងអ្នកយាមចំការគាត់ហ្នឹងគ្រួសារហើយមានកូនតូចគាត់កើតកូនតូចហើយនៅពេលដែលខ្ញុំទៅដល់ផ្ទះហ្នឹងនៅពេលដែលខ្ញុំទៅដល់ចម្លែកពីព្រោះគាត់ប្រាប់ថាគាត់មានឃើញវិញ្ញាណស្អីកូនជុំខ្លាំងអីចឹងណាវិញ្ញាណធ្វើទុកបាទអញ្ចឹងគាត់រកសុំឈប់រកសុំអីចឹងទៅបាទខ្ញុំទៅឃើញខ្លោងទ្វារគូសិតតាយកអាកបោសហ្នឹងណាគូសិតតាឈើឆ្កាងជុំអាចជើងក្អែកគេមិនហៅឈើឆ្កាងជើងក្អែកមានអាចគ្រប់កន្លែងនឹងចង់សុះជាងផ្ទះហ្នឹងក្បាលដំណេកក៏គូអាទ្វារក៏គូអាកម្របទ្វារអាពីងក៏គូហើយនៅមានអាស្អីបលាពុត្រាបាទមេឃពុត្រាហ្នឹងដាក់ពេញនៅលើអាកន្លែងខ្លោងទ្វារណាហើយចុះអាខ្មោចណាយក៏វាខ្លាចបានជាខ្ញុំបានប្រាប់គាត់ថាដែលប្អូនឯងទុកចិត្តរូបឈើឆ្កាងនេះតែប្អូនអត់ស្គាល់ទេការពិតរូបឈើឆ្កាងនេះដែលជួយប្អូនបានមិនមែនដោយរូបឈើឆ្កាងដែលនៅលើក្របទ្វារទេតែនៅក្នុងចិត្តរបស់ប្អូនវិញណាទើបប្អូនអាចដកពិសោធន៍នៅចេស្តារបស់ឈើឆ្កាងដែលការពារគ្រប់ទាំងអំណាចដែលមកចង់បៀតបៀនប្អូននៅពេលដែលឈើឆ្កាងនៅក្នុងចិត្តរបស់ប្អូននោះកុំខ្វល់អារឿងមេឃពុត្រានឹងទៀតណាប្អូនមានជ័យជំនះហើយពីព្រោះព្រះគ្រីស្ទនៅជាមួយនឹងប្អូនណាព្រះគ្រីស្ទដែលបានសគត់នៅលើឈើឆ្កាងនោះនៅជាមួយនឹងប្អូនមានជ័យជំនះពីព្រោះព្រះគ្រីស្ទមានជ័យជំនះអូខេត្រឡប់មកវិញព្រះគ្រីស្ទគឺជាស្ដេចលើអស់ទាំងស្ដេចចំណុចទីចុងក្រោយដែលខ្ញុំចង់ប្រាប់អស់លោកអ្នកបងប្អូនដែលសោយរាជគ្មានស្ដេចណាដែលអាចឈ្នះព្រះអង្គឡើយបានន័យថាគ្មានអំណាចណាគ្មានបុគ្គលណាដែលអាចយកជ័យជំនះលើព្រះអង្គឡើយព្រះអង្គនឹងសោយរាជប៉ុន្តែសំណួរចុងក្រោយដែលខ្ញុំចង់សួរអស់លោកអ្នកបងប្អូនអស់លើចេះមុននឹងខ្ញុំសួរនៅពេលដែលយើងអានអត្ថបទព្រះគម្ពីរនៅក្នុងខទី14យើងសម័យឃើញមិនយើងសម័យឃើញមានស្ដេចជិះសេះមេតបម្នាក់10នាក់ទាំងមានតបទាំងវងនឹងមកច្បាំងជាមួយនឹងព្រះគ្រីស្ទម្នាក់អត់រូបភាពដែលយើងអានយើងមើលឃើញអញ្ចឹងបាទក៏តែបងប្អូនចាំថានេះគ្រាន់ជារូបប្រៀបធៀបទេអ្វីដែលយើងត្រូវរៀនត្រូវដឹងនៅពេលនេះសំណួរសួរថាតើព្រះគ្រីស្ទទ្រង់គឺជាស្ដេចដែលសោយរាជនៅលើចិត្តរបស់បងប្អូនដែរឬអត់ស្ដេចនៅលើផែនដីនេះនឹងចុះចូលចំពោះព្រះគ្រីស្ទនឹងចាញ់ក្រោមអំណាចរបស់ព្រះគ្រីស្ទនឹង surrender នៅចំពោះព្រះគ្រីស្ទចុះយើងវិញ
តើអ្នក surrender ដែរឬអត់តើអ្នកចុះចូលចំពោះព្រះគ្រីស្ទដែរឬអត់តើព្រះគ្រីស្ទជាស្ដេចលើអ្នកដែរឬអត់មានអំណាចលើអ្នកដែរឬអត់នេះជាសំណួរដែលយើងត្រូវសួរមិនសំខាន់ថារូបភាពព្រះគ្រីស្ទឈ្នះស្អីណាគ្រប់បែបយ៉ាងនោះទេតែព្រះគ្រីស្ទឈ្នះចិត្តអ្នកដែរឬអត់សោយរាជនៅលើបល្ល័ង្កចិត្តអ្នកដែរឬអត់បាទព្រះគ្រីស្ទព្រះអង្គមានព្រះបន្ទូលទៅកាន់ពួកជំនុំឡាវឌីសេនៅក្នុងវិវរណៈចំពុក3ខទី20ថាមើលអញឈរនៅមាត់ទ្វារទាំងគោះបើអ្នកណាឮសំឡេងអញហើយបើកទ្វារឲ្យនោះអញនឹងចូលទៅឯអ្នកនោះអញនឹងបរិភោគជាមួយនឹងអ្នកនោះហើយអ្នកនោះនឹងនៅជាមួយនឹងអញដែរពួកជំនុំឡាវឌីសេថ្វាយបង្គំព្រះយេស៊ូវក៏ប៉ុន្តែពួកគេអត់មានប្រវត្តិមានរបស់ព្រះយេស៊ូវនៅក្នុងជីវិតរបស់ផងគេទេបើសិនជាគ្មានប្រវត្តិមានរបស់ព្រះគ្រីស្ទនៅក្នុងជីវិតគេតើគេអាចនៅជាមួយព្រះគ្រីស្ទបានដែរឬអត់ព្រះអង្គសពប្រហារតីឲ្យពួកជំនុំឡាវឌីសេនៅជាមួយនឹងព្រះអង្គមានទំនាក់ទំនងជាមួយនឹងព្រះអង្គនៅបទគម្ពីរនៅកន្លែងនេះព្រះអង្គថាព្រះអង្គនឹងសោយអាហារជាមួយគេមានទំនាក់ទំនងជាមួយនឹងព្រះអង្គសពប្រហារតីឲ្យអស់លោកអ្នកបងប្អូននៅជាប់ជាមួយនឹងព្រះមានទំនាក់ទំនងចិត្តស្និទ្ធជាមួយនឹងព្រះអង្គហើយនៅពេលដែលអស់លោកអ្នកបងប្អូននៅជាប់ជាមួយនឹងព្រះមានទំនាក់ចិត្តស្និទ្ធមានទំនាក់ទំនងចិត្តស្និទ្ធជាមួយនឹងព្រះអង្គនោះអស់លោកអ្នកបងប្អូននឹងមានជ័យជំនះនៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូនតយុទ្ធជាមួយនឹងលោកីនេះហើយនៅជាមួយនឹងព្រះអង្គបាត់ចិត្តស្និទ្ធរបៀបម៉េចគឺតាមរយៈការដែលថ្វាយបង្គំព្រះអង្គហើយនឹងព្រះបន្ទូលរបស់ព្រះអង្គហើយធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គនោះគឺជារបៀបដែលយើងនៅចិត្តស្និទ្ធជាមួយនឹងព្រះអង្គលើកទឹកចិត្តឲ្យអស់លោកអ្នកបងប្អូនទាំងអស់គ្នានៅក្បែរព្រះអង្គស្វែងរកឲ្យបាននៅចិត្តព្រះអង្គជាងនៅចិត្តជ័យជំនះកុំដេញតាមជ័យជំនះរបស់លោកីនេះហើយឃ្លាតឆ្ងាយចេញពីព្រះតែសូមឲ្យយើងអាចទៅចិត្តព្រះណាពីព្រោះព្រះអង្គទ្រង់គឺជាព្រះនៃសេចក្តីជ័យជំនះរបស់ផងយើងទាំងអស់គ្នាសម្រាប់អស់លោកអ្នកបងប្អូនដែលមិនទាន់បានស្គាល់ព្រះគ្រីស្ទនៅឡើយមិនទាន់បានជឿព្រះយេស៊ូវនៅឡើយអស់លោកអ្នកបងប្អូនដឹងថាព្រះគ្រីស្ទស្រឡាញ់អស់លោកអ្នកបងប្អូនហើយព្រះគ្រីស្ទទ្រង់គឺជាចម្លើយតែមួយគត់សម្រាប់អស់លោកអ្នកបងប្អូននៅពេលនេះហើយនឹងនៅអកាលជាតិព្រះគ្រីស្ទគឺជាប្រភពនៃជ័យជំនះសម្រាប់អស់លោកអ្នកបងប្អូនហើយជ័យជំនះដ៏ធំសម្រាប់អស់លោកអ្នកបងប្អូនគឺអស់លោកអ្នកបងប្អូនឈ្នះអំពើបាបនៅចំពោះព្រះអង្គសពប្រហារតីឲ្យយើងនឹងអស់គ្នាប្រែចិត្តមិនថាអ្នកជឿមិនថាអ្នកមិនជឿយើងត្រូវការប្រែចិត្តចេញអំពីអំពើបាបរបស់ផងយើងហើយស្វែងរកព្រះគុណរបស់ព្រះជាអម្ចាស់ជារៀងរាល់ថ្ងៃដើម្បីឲ្យយើងនឹងអស់គ្នាបានមើលឃើញអំពីសេចក្តីសប្បុរសរបស់ព្រះអង្គសេចក្តីមេត្តាករុណារបស់ព្រះអង្គដែលមានជាបរិបូរណ៍សម្រាប់យើងទាំងអស់គ្នានៅជាប់ជាមួយនឹងព្រះនៅក្បែរព្រះនោះប្រសើរជាយើងបានត្រឡប់ទៅជាអ្នកជ័យជំនះណាម្ដងទៀតសូមឲ្យបាននៅក្បែរព្រះសូមឲ្យយើងបាននៅជិតព្រះនោះប្រសើរជាយើងបានคลายទៅជាអ្នកជ័យជំនះទៅទៀត